រដ្ឋាភិបាលកម្ពុជានិងក្រុមហ៊ុន Chris Energies នៃប្រទេសសង្ហបុរីនៅព្រឹកថ្ងៃទី23ខែសីហាបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងប្រេងកាតសម្រាប់ការអភិវឌ្ឍដំណងប្រេងកាតនៅប្លុក A ភាគីស្ទាំងសងខាងរំពឹងថាការអភិវឌ្ឍគម្រោងប្រេងកាតនៅប្លុក A នេះគឺរួមចំណែកដល់កំណើនសេដ្ឋកិច្ចនិងការរីកចម្រើនរបស់កម្ពុជាតាមរយៈដំណក់ប្រេងដំបងរបស់កម្ពុជាដែលនឹងលេចចេញជារូបរាងនៅឆ្នាំ2019ខាងមុខនេះចាលោកយ៉ងច័ន្ទដារាសូមជូនសេចក្តីរាយការណ៍នេះប្រធានក្រុមហ៊ុន Chris Energy លោក Kelvin Tang អះអាងថានឹងធ្វើឲ្យកម្ពុជាคล้ายជាប្រទេសផលិតប្រេងដោយបំណងហើយដំណក់ប្រេងលើកដំបូងរបស់កម្ពុជានឹងលេចជារូបរាងឡើងនៅឆ្នាំ2019ខាងមុខនេះលោកបញ្ជាក់ថាក្រោយការចុះហត្ថលេខានេះក្រុមហ៊ុនរបស់លោកនឹងប្រកាសអំពីសេចក្តីសម្រេចចុងក្រោយលើការវិនិយោគបន្តដើម្បីសម្រេចបាននៅដំណាក់ប្រេងដំបូងក្នុងរយៈពេល24ខែខាងមុខទៀតនេះធនធានប្រេងកាតនៅក្នុងប្លុក A ដែលក្រុមហ៊ុន Chris Energy ត្រូវធ្វើផលិតកម្មជំហានដំបូងគឺជំហាន 1A និង 1B នោះមានរយៈពេលផលិតកម្ម9ឆ្នាំនិងមានសក្តានុពលអាចផលិតប្រេងឆៅលើសពី30លានបារ៉ែលNow having the government នឹងអនុញ្ញាតឲ្យរដ្ឋាភិបាលគឺធ្វើការជាដៃគូជាមួយនឹងក្រុមហ៊ុនជាពិសេសគឺថាយើងអង្គុយធ្វើការជាមួយគ្នាដើម្បីធ្វើការអភិវឌ្ឍវិស័យហ្នឹងក៏ដូចជាប្រើប្រាស់នឹងទាញយកផលចំណេញពីបច្ចេកវិទ្យារួមគ្នាហើយនឹងការធ្វើការសហការគ្នាបានល្អផងដែរហើយសំខាន់គឺនៅពេលខាងមុខនេះគឺសង្ឃឹមថារដ្ឋាភិបាលនឹងអាចបង្កើតជាក្រុមហ៊ុនជាតិមួយផងដែរក្នុងការចំណេញប្រេងក្រោមកិច្ចព្រមព្រៀងសម្រាប់ការអភិវឌ្ឍប្រេងនៅប្លុក A នេះក្រុមហ៊ុន Chris Energyកាន់កាប់ភាគហ៊ុន 95% ចំណែក 5% ទៀតគឺជាភាគហ៊ុនរបស់រដ្ឋាភិបាលកម្ពុជាលោក Kelvin Tang បញ្ជាក់តាមរយៈអ្នកបកប្រែថារដ្ឋាភិបាលទទួលបានអត្ថប្រយោជន៍រួចស្រេចទៅហើយតាមរយៈការប្រមូលពន្ធចំពោះប្រតិបត្តិការរបស់ក្រុមហ៊ុនហើយការកាន់កាប់ភាគហ៊ុន 5% នេះគឺមានន័យថារដ្ឋាភិបាលនឹងក្លាយជាដៃគូធ្វើការរួមគ្នាជាមួយក្រុមហ៊ុនeven if Chris and Kita រដ្ឋាភិបាលក៏នៅតែទទួលបានអត្ថប្រយោជន៍ពីដំណើរការផលិតប្រេងនឹងដែរជាពិសេសគឺគេបានអត្ថប្រយោជន៍ពីតាមរយៈពន្ធដែរ profit and cost oil sharing តំបន់កិច្ចសន្យាប្លុក A មានទំហំជាង3000គីឡូម៉ែត្រការ៉េស្ថិតក្នុងអាងសមុទ្រខ្មែរក្នុងតំបន់ឈូងសមុទ្រថៃដែលមានជម្រៅទឹកចន្លោះពី50ម៉ែត្រទៅ80ម៉ែត្ររដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុថ្លែងថាចំណូលពីវិស័យប្រេងកាតនេះនឹងរួមចំណែកដល់ការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមកម្ពុជាកម្ពុជាមានទិសដៅច្បាស់លាស់គឺមិនបដិសេធឲ្យខ្លាយជាប្រទេសដែលពឹងផ្អែកលើតែចំណូលប្រេងឧស្ម័នជាចរន្តសំខាន់សម្រាប់រួមនៃសេដ្ឋកិច្ចនោះទេប៉ុន្តែនឹងប្រើប្រាស់ចំណូលនេះក្នុងការរួមចំណែកការកែទម្រង់រចនាសម្ព័ន្ធសេដ្ឋកិច្ចដើម្បីធានាជាភាពកំណើនក្នុងរយៈពេលមធ្យមនិងវែងក្រុមហ៊ុន Chris Energy គឺជាក្រុមហ៊ុនរុករកប្រេងដែលធ្វើការតាក់ទងនឹងការរុករកវិដំឡៃអភិវឌ្ឍនិងផលិតប្រេងនិងឧស្ម័នក្រុមហ៊ុននេះមានភាគហ៊ុនក្នុងតំបន់ផលិតកម្មប្រេងនិងឧស្ម័នចំនួន5ដោយក្នុងនោះ4តំបន់មានទីតាំងក្នុងឈូងសមុទ្រថៃនិង1ទៀតក្នុងប្រទេសបង់ក្លាដេសខ្ញុំយ៉ងច័ន្ទដារ៉ាអាស៊ីសេរីភ្នំពេញ